ជម្រាបសួរពុកម៉ែបងប្អូនសុខសប្បាយចិត្តទេចាអរុនសុស្ដីឥឡូវនេះខ្ញុំមីមីបានធ្វើដំណើរមកដល់ប្រទេសថៃហើយពុកម៉ែបងប្អូនចាខ្ញុំមកដំណើរកំសាន្តនៅទីនេះជាមួយនឹងក្រុមគ្រួសារពុកម៉ែបងប្អូនចាចេញពីប្រទេសខ្មែរពីប្រទេសខ្មែរឥឡូវនេះបានធ្វើដំណើរមកដល់ប្រទេសថៃហើយឥឡូវនេះដល់នេះកំពុងតែអីគេនេះធ្វើដំណើរនៅស្អីគេនេះដល់ណាដល់ណានេះចាម្ដងនេះដូចជាប្រទេសថៃហ្នឹងម្ដងនេះប្រទេសថៃដល់ទៅចាសុខសប្បាយសូមពាក្យជូនពរមួយកំពុងនៅប្រទេសថៃបងប្អូនសួរថាខ្ញុំនៅណាខ្ញុំចេញមកពីខេត្តសៀមរាបទៅដើរលេងដំណើរកំសាន្តចាសៀមរាបភ្នំពេញទៅដើរលេងសៀមរាបភ្នំពេញហើយនៅម្ដងខេត្តផ្សេងផ្សេងហើយឥឡូវនេះបានធ្វើដំណើរមកដល់ប្រទេសថៃហើយបងប្អូនណាដើម្បីមកដើរលេងចាខ្ញុំមួយឆ្នាំដើរលេងអញ្ចឹងបងប្អូនបងប្អូនណែបងប្អូនថានៅឯណានៅឯណាច្បាស់ច្បាស់បង្ហាញច្បាស់ច្បាស់ហៅបង្ហាញច្បាស់ច្បាស់តែម្ដងខ្ញុំចេញមកពីខេត្តសៀមរាបចាភ្នំពេញឥឡូវនេះធ្វើដំណើរមកដល់ប្រទេសថៃហើយឌូបៃមិនទាន់ឡើងទៅទេបងប្អូនបងប្អូនដើរលេងឆ្អែតសិនចាទៅប្រទេសថៃកំពុងដើរលេងចេញពីខេត្តសៀមរាបមកដល់ប្រទេសថៃហើយបងប្អូនសំពាកជូនពរមួយផងសុខសប្បាយជូនចាមកដល់ប្រទេសថៃហើយបងអូននឹងធ្វើដំណើរចេញពីប៉ាតាយាទៅបឹងកក់បងប្អូនណាធ្វើដំណើរមកដើរលេងប៉ាតាយាហើយនឹងបន្តទៅបឹងកក់កំពុងតែឥឡូវនេះស្ថិតនៅប៉ាតាយារួចហើយនឹងបន្តដំណើរទៅបឹងកក់ខ្ញុំធ្វើដំណើរចេញពីសៀមរាបចាភ្នំពេញនិងបណ្ដាខេត្តផ្សេងហើយឥឡូវនេះបានចូលមកដល់ទឹកដីប្រទេសថៃចាបងប្អូនណាខ្មែរបងប្អូនខ្មែរនៅក្នុងប្រទេសថៃមើលសូមខមមិនមួយផងដើម្បីជួបគ្នាបងប្អូនហ្វេនណាចាឃើញហៅផងបងប្អូនមិនថាហ្វេនខ្មែរយើងរស់នៅក្នុងប្រទេសថៃចាជួបហៅផងរួយបើមិនហៅខ្ញុំទោះបងប្អូនខ្មែរក៏ខ្ញុំមិនហ៊ានឆ្លើយឆ្លងវាចាដែរនៅប្រទេសថៃធ្វើដំណើរទៅលេងមាតុភូមិកម្ពុជាព្រោះយើងស្រឡាញ់ទឹកដីមាតុភូមិកម្ពុជាយើងប្រកាសជាទៅលេងមុនហើយទៅចាយលុយនៅប្រទេសយើងមុនធ្វើបុណ្យមុនហើយរួចហើយបានចូលតែខ្ញុំនឹងទោះជាមិនទៅចាយលុយនៅបងប្អូនអាចឆ្ងល់ថាម៉េចបានពាក់មាសហ្នឹងដើម្បីឲ្យរាសីខ្ពង់ខ្ពស់ភ្លឺថ្លាព្រោះវាមានខែមានឆ្នាំបងប្អូនណា
ឆ្នាំខ្លះក៏ពាក់ទៅឆ្នាំខ្លះក៏អត់ពាក់ដោយសារតែពាក់ទៅឲ្យវារៀបស័យកាន់តែខ្ពង់ខ្ពស់នេះនឹងឈ្មោះដំណើរទៅបឹងកក់យ៉ាបន្តដើរលេងបន្តចេញពីទៅដើរលេងប្រទេសខ្មែរហើយសិនទៅដើរលេងខ្មែរមុនហើយរួចហើយបានមកថៃចាទៅធ្វើបុណ្យធ្វើទានចាតែទៅតែចាយសុខសប្បាយឥឡូវអានខមមិនពី3សិនសុខសប្បាយទាំងអស់គ្នាអូនចាអរគុណច្រើនជូនពរម្នាក់មួយផងអរគុណសុខសប្បាយចាអរគុណអរគុណអូបងប្អូនខ្លះនៅខាងរាក់យ៉ងហើយចាជម្រាបសួរបងប្អូននៅខាងរាក់យ៉ងមិនដែរខ្ញុំចង់ទៅលេងរាក់យ៉ងបងប្អូននៅសមុទ្រសខនបងប្អូនណាខ្លះនៅខាងសមុទ្រសខនខ្ញុំចង់ទៅលេងនៅខាងសមុទ្រសខនដែរឈ្មោះសមុទ្រសខនអញ្ចឹងណានៅម្ដុំហ្នឹងមិនដែរបងប្អូននៅខាងមើលបងប្អូនណាប្រទេសថៃមើលសុំឲ្យបេះដូងមួយហើយខមមិនមួយមើលថានៅប្រទេសថៃហើយខ្ញុំនឹងធ្វើដំណើរទៅបឹងកក់បងប្អូនណាបងប្អូនណានៅបឹងកក់កុំភ្លេចជួបខ្ញុំផងចាជួបថែមគ្នាមកសើចពីសើចមិត្តនារីហ្វេនយេទីស្រឡាញ់ចាដល់ក្តីគោរពស្រឡាញ់អរគុណច្រើនចំពោះការជួយពលឥឡូវមើលផ្លូវទេកុំឲ្យមើលសម្រាប់ខ្ញុំណាខាងចំបុកចប់ខាងផ្លូវឲ្យមើលតិចសិនចានៅថៃនៅម្ដុំបាត់យ៉ាហើយធ្វើដំណើរទៅបង់កកបងប្អូនណា7-11ខ្ញុំតាដល់ឡៃណាខ្ញុំប្រាប់ហើយខ្ញុំចេះកុហកឲ្យពុកម៉ែបងប្អូនប្រាប់ត្រង់ត្រង់ទៅម្ដងណាទេសភាពនៅអានេះនៅម្ដុំបាត់យ៉ាហើយនឹងបន្តដំណើរទៅបង្កកដើរលេងប្រហែលថ្ងៃនឹងទៅបង្កកបងប្អូនណាមានខ្ទមមានអីដែរតោះនៅនេះតែថៃមានខ្ទមមានអានេះគេធ្វើផ្ទះឬរោងណាមានផ្ទះធំផ្ទះតូចអើឆ្លងផ្លូវសិនបងប្អូនកំពុងតែធ្វើដំណើរទៅតាមផ្លូវណាអញ្ចឹងមើលមិនឃើញផ្ទះឃើញតែដើមឈើអញ្ចឹងអើបងជីតាលេងបងអូនចាផ្លូវនៅក្នុងប្រទេសថៃអានេះលូអីណាបងប្អូនចាអរគុណច្រើនចំពោះការជូនពរពុកម៉ែបងប្អូនបោដើមឈើដែរណាបងแชร์ដំណឹងមួយផងថាមិនមកដល់ប្រទេសថៃហើយបងប្អូនណានៅប្រទេសថៃបំភ្លេចជួប
ាឥឡូវខមមិនមួយផងចាំឲ្យខ្ញុំអានបន្តបងប្អូនណាអូបងប្អូនណានៅក្នុងក្រុងថែបចាសូមខមមិននៅក្នុងនឹងចង់ជួបណាត់យើងសាសងแฟนๆចាសម្លេងណាសួរសុខទុក្ខខ្ញុំចាក់ចេញពីខេត្តសៀមរាបក្រុងសៀមរាបភ្នំពេញចាចាអរគុណច្រើនបងប្អូនបងប្អូនចំពោះការជូនពរអរគុណអរគុណសាធុសាធុសាធុអរគុណអរគុណច្រើនអូនសុភ័ក្រផប់សុភ័ក្រអរគុណអូនអញ្ចឹងវល់វល់មកហើយចាញ់កូនហើយបងម៉ែបងប្អូនហើយរត់តែក្អួតហើយចាញ់កូនហើយស្រួលតែមិនតាន់ធ្វើតេសតែអាការៈដូចមានកូនអឺហើយជាមានកូនស្លក់រត់តែក្អួតវិលមកតែមិនតាន់ច្បាស់ហេអត់តាន់ប្រដិតច្បាស់ហេចាអរគុណអឺសៀមមួយផងដើម្បីឲ្យបងប្អូនពួកខ្ញុំមានហ្វេននៅខ្មែរយើងនៅក្នុងប្រទេសថៃច្រើនមែនតែនច្រើនបងប្អូនណាហ្វេននៅខាងភ្នំពេញក៏ច្រើនបងប្អូននៅប្រទេសខ្មែរបណ្ដាខេត្តស្វាយរៀង25ខេត្តក្រុងក៏ច្រើនដែរហើយបងឈប់ត្រង់ទឹកវិលផ្ទះខ្ញុំតាបងអូនៅខាងទឹកវិលផ្ទះអូនសម្លាញ់នៅហ្នឹងចាសួស្តីអូនម្លាញ់ឥឡូវនេះខ្ញុំធ្វើដំណើរមកដល់ប្រទេសថៃហើយឥឡូវហ្នឹងនៅម្ដុំបាត់ដាយាខ្ញុំបានធ្វើដំណើរចេញមកដល់ប្រទេសថៃហើយអញ្ចឹងណាចាមុនហ្នឹងធ្វើដំណើរទៅដើរលេងមាតុភូមិកម្ពុជាខ្ញុំទៅចាយលុយនៅប្រទេសកម្ពុជាមុនសិនបងប្អូនណាចាធ្វើដំណើរទៅស្រុកខ្មែរមុនសិនហើយបានមកប្រទេសថៃអញ្ចឹងណាចាស្រឡាញ់ជាតិមាតុភូមិស្រឡាញ់ពុកម៉ែបងប្អូនតែតួខ្ញុំមិនតួខ្ញុំនៅទីណាក៏ដួងចិត្តនិងកាយយ៉ានិងលុយកាក់ខ្ញុំក៏បានហោះហើរទៅលើអាកាសចែកជូនហ្វេនដោយបងប្អូនឃើញចាខ្ញុំបានផ្ដល់ចិញ្ចឹមប្រាក់ជូនពីការប្រចាំខែឬក៏អ្នកផ្សេងផ្សេងចែកជូនមានថ្ងៃមានខែមានឆ្នាំអញ្ចឹងណាហោហែតួទៅដល់ទីណាក៏ដួងចិត្តដួងព្រលឹងរបស់ខ្ញុំក៏ស្រឡាញ់មាតុភូមិរបស់ខ្ញុំស្រាប់ទៅហើយចាអរគុណច្រើនចាខ្ញុំកំពុងឡាយសេងសារ៉េតក៏សួរខ្ញុំកំពុងឡាយមែនឡាយเพจ Facebook ខ្ញុំប៉ិតមានចំនួនអ្នកគាំទ្ររហូតដល់ចិត្ត1លានអ្នកឯងបងប្អូនអញ្ចឹងវីដេអូខ្ញុំផុសធីនធីនអូនសម្លាញ់អូនសម្លាញ់បងពាក់តើអូនសម្លាញ់តែចាអូនឡាញទិញទីណាប៉ិនតែឆ្នាំនេះគេឲ្យពាក់ពេជ្រអាពាក់មាសឆ្នាំនេះគេឲ្យពាក់មាសទៅក៏ពាក់ដេកណាណាពាក់ដេកដើម្បីឲ្យរាសីវាកាន់តែខ្ពង់ខ្ពស់ឡើងណា
្នាំបើឆ្នាំណាអត់ពាក់អត់ពាក់អីឆ្នាំគេតម្រូវដោយថាឆ្នាំខ្លះខ្ញុំដឹងខ្លួនឯងខ្ញុំចេះមើលខ្លួនឯងបងប្អូនខ្ញុំចេះទូទាយចាហើយទូទាយឆ្នាំនឹងថាឆ្នាំនឹងខ្លាយជាកើតជាកាន់តមហាអ្នកមានឆ្នាំនឹងតាមការទូទាយរបស់ខ្លួនឯងរឹតតខ្លាយជាមហាអ្នកមានកុំភ្លេចជូនពរខ្ញុំម្នាក់មួយផងជំរាបសួរលោកពូអ្នកមីងបងប្អូនបងប្រុសបងស្រីនៅប្រទេសថៃចាអរគុណបងស្រុនជំរាបសួរអរគុណច្រើនសម្រាប់ក្តីស្រឡាញ់ការជូនពរមកកាន់ខ្ញុំមីមីនិងក្រុមគ្រួសារអរគុណច្រើនមែនតែនហើយសូមកុំភ្លេចឲ្យបេះដូងនឹងការជូនពរខ្ញុំម្នាក់មួយហើយ Share វីដេអូនេះមួយផងដើម្បីឲ្យ Fan ជាទីស្រឡាញ់របស់ខ្ញុំគាត់នៅប្រទេសថៃគាត់បានជួបខ្ញុំព្រោះអីបងប្អូនខ្មែរយើងច្រើនដែលគាត់ធ្វើការឬក៏ដើរលេងនៅរស់នៅក្នុងប្រទេសថៃចាខ្ញុំនៅខ្ញុំចេញពីខ្មែរមកដើរលេងប្រទេសថៃបងប្អូនណាឥឡូវនេះខ្ញុំនៅប៉ាតាយាបងប្អូននឹងបន្តដំណើរទៅបាងកកទៅបាងកកអញ្ចឹងណាបន្តដំណើរពីប៉ាតាយាទៅបាងកកចាអរគុណច្រើនចាបងប្អូនឯងខ្ញុំដេកយសពឃើញគេឲ្យមាសច្រើនណាស់មានន័យថាម៉េចបងប្អូនគេយសពឃើញគេឲ្យមាសដោយសារតែយសពឃើញគេគេឲ្យមាសហ្នឹងទៅពាក់មាសបងប្អូនកាត់យសពឲ្យខ្ញុំបន្តិចមើលសពឃើញថាខ្ញុំគេងហើយយសពឃើញគេឲ្យមាសច្រើនណាស់តែយសពឃើញមនុស្សស្រីឲ្យមាសមនុស្សស្រីចាឲ្យមាសច្រើនមែនតែនកាត់យសពឲ្យបន្តិចណាចេះទាយណាចេះមើលបន្តែអត់ទាយឲ្យអ្នកតន្ត្រីឯងអរគុណច្រើនអូបងម៉ែបងប្អូននៅការអនុស្សរ៍ឡាញ់ជូនពរអរគុណច្រើនអរគុណតាភុកសាភុកអូអត្តមោទរៀងអស់វេនតាសិនសាភុកសាភុកណាបងម៉ែបងប្អូនចាមានចិត្តដ៏ជ្រះថ្លាប្របីបានជូនពរខ្ញុំមីមីនឹងក្រុមគ្រួសារក្នុងថ្ងៃនេះណាចាខ្ញុំមីមីនឹងក៏អនុមោទនាទទួលយកសាភុកសាភុកសាភុកនៅសេចក្តីស្រឡាញ់និងចិត្តសមមនុស្សដល់រីករាយពុកម៉ែបងប្អូនចាពីស្រុកខ្មែរឬក៏បណ្ដាប្រទេសផ្សេងផ្សេងនៅការអនុស្សរ៍ស្រឡាញ់ខ្ញុំចាចាខ្ញុំសប្បិនឃើញអញ្ចឹងបងប្អូនបងចាបងប្អូនខ្ញុំអារឿងប្រទេសខ្មែរប្រទេសថៃឌូបៃអាមេរិកអីហ្នឹងសុកផោរត់យន្តគ្រូផែតកុហករឿងអីទៅតើកុហករឿងអ្វីសុំវាចាស្រដីតើកុហករឿងអ្វីសុំប្រាប់មកកុហកតាប់ថាខ្ញុំកុហកនឹងតើកុហករឿងអ្វីបាទឥឡូវខ្ញុំនៅប៉ាតាយាខ្ញុំបង្ហាញឲ្យឃើញបងប្អូនកុហកអ្ហ្មងក៏បងឡាយផ្ទាល់ហ្នឹងបងប្អូនណាឡាយផ្ទាល់ហ្នឹងក៏បងឡាយផ្ទាល់ហ្នឹងកុហកអ្ហ្មងហើយបើបង្ហាញឲ្យឃើញអញ្ចឹងហើយក៏បងឡាយវីដេអូផ្ទាល់អានខមមិនផ្ទាល់ហ្នឹងក៏ថាខ្ញុំកុហកហើយឥឡូវកុហកអ្ហ្មងបើខ្ញុំនៅនឹងប្រាប់ថានៅនឹងឯអសណានៅថៃមិនកន្លែងណានេះនៅសត្វអសរថៃទាំងអស់ណាទីតាំងរបស់គេណាបងប្អូនណាបញ្ញាបងមកជីឡានហើយកុហកអមិនអត់តាក់ស៊ីថៃអីណាបងប្អូនឃើញទេឡានអសរថៃអីណាយើងមើលបាទ
អាតកហកអមៃឯណាតកហកអមៃបងប្អូនណែសតាសថៃឥឡូវមើលបាទណែណែផ្ទះអីណែហោនៅមិនថៃមានកហកឯណាបងប្អូនអត់បានកហកទេចាខ្ញុំធ្វើដំណើរមកដល់ហើយគេលើមកមកណាគេលើមកអត់បានកហកទេកហករឿងអីបងប្អូនខ្ញុំនៅមកដល់ថៃតែខ្ញុំដើរលេងតែអញ្ចឹងពុកម៉ែបងប្អូនសង្កពួរអាមេរិកអឺប្រទេសណាក៏ដោយតាមីមីចង់ទៅប្រទេសខ្មែរឌូបៃតាមីមីចង់ទៅវិលវិញល្ងាចក៏អត់បញ្ហាដែរបងប្អូនបងប្អូនខ្ញុំដើរលេងតែអញ្ចឹងហើយខ្ញុំកំពុងឡាយផ្ទាល់ហ្នឹងខ្ញុំមានកហកស្អីចាអានអានខមមិនឲ្យតបទៀតណាចាអរគុណច្រើនអូពុកម៉ែបងប្អូន 7500k ណានេះណាឃើញណា 500k ឥឡូវហើយកណាថ្លែងទុំគុណម្ចាស់ឥឡូវកណាមិនអាចដោយសារតែដៃម្ខាងកាន់ទូរស័ព្ទអញ្ចឹងណាគេគាត់គេអឺឆ្លាតគាត់គេមកអោបមកអឺគេសិនចាំមកអោបគាត់ណាឆ្លាតគាត់ណាចាខ្ញុំធ្វើដំណើរទៅលេងសៀមរាបចាទៅចាយលុយធ្វើបុណ្យមិនណែទៅដល់ចិត្តនៅទីណាក៏រួលលុយមានលុយបានលុយបានកាក់មានលុយសល់ប៉ុណ្ណាក៏យកទៅផ្ញើជូនបងប្អូននៅស្រុកខ្មែរចាយជូនជនពិការជាប្រចាំខែដែរបងប្អូនដូចដឹងអញ្ចឹងខ្ញុំចាំជនពិការប្រចាំខែណាចាតែមិនបានចាំទាំងអស់ទេមួយចំនួនខ្លះហើយអ្នកខ្លះទៅក៏បដោតផ្សេងផ្សេងអញ្ចឹងណាសូមបញ្ជាក់ខ្ញុំអត់មានបានចាំទាំងអស់តែខ្ញុំបានផ្ដល់ឲ្យចាំផ្សេងផ្សេងប្រកាន់ពុកម៉ែបងប្អូនឲ្យបានជ្រាបដួងព្រលឹងដួងចិត្តខ្ញុំទៅដល់ទីណាក៏ស្រឡាញ់មាតុភូមិកម្ពុជារបស់ខ្ញុំដែរមានលុយមានសម្រស់ស្អាតប៉ុណ្ណាមានកម្រិតប៉ុណ្ណាក៏ចែកជូនដែរទៅដល់ស្រុកគេណោះទៅធ្វើការប្តីធ្វើការនៅស្រុកគេក៏ឲ្យសំលុយសំកាក់យកលុយមកដល់ចែកជូនបងប្អូនអ្នកខ្វះខាតនៅស្រុកខ្មែរព្រោះអីបើចែកជូននៅស្រុកគេធ្វើបុណ្យនៅស្រុកគេពេលគេមានតែគេនោះប្រទេសរបស់គេមានមុខមាត់គេស្រឡាញ់តែគេនោះគេថាប្រទេសគេល្អជាងប្រជាជនគេមានជាងគេឆ្លាតជាងប៉ុន្តែបើយើងចែកគំនិតទៅដល់ប្រទេសយើងគេថាប្រទេសយើងឆ្លាតជាងប្រទេសយើងមានជាងប្រទេសយើងមានគុណធម៌ជាងប្រទេសយើងចេះស្រឡាញ់គ្នាអញ្ចឹងបានខ្ញុំទៅដល់ទីណាឃើញទេខ្ញុំទោះតែខ្ញុំឡាយចែកលុយនៅក្នុងប្រព័ន្ធការឡាយប៉ុន្តែខ្ញុំនៅតែបន្តជូនប្រាក់ជាប្រចាំមានប្រចាំខែប្រចាំថ្ងៃដូចបងប្អូនឆែកមើលទៅហើយបើមិនដឹងច្បាស់ទេនាំប៉ូលីសទៅសួរអ្នកដែលខ្ញុំបានចែកហ្នឹងនាំទៅ100នាក់អីទៅសើសាក់ស្រីទៅតែគាត់ខ្លាចគាត់គ្មានពេលគាត់រវល់ការងារផ្សេងៗគាត់មានកិច្ចការសំខាន់ជាងការងារហ្នឹងចាខ្ញុំលេងមកថៃទៅបងប្អូនមកដើរលេងអញ្ចឹងណាខ្ញុំទៅស្រុកខ្មែរទៅសើសៀមរាបតែម្ដងចាអឺខ្ញុំចែកជូនបងប្អូនលុយនៅក្នុងប្រព័ន្ធការខលមើលវីដេអូគ្នាហើយពេលខ្លះក្នុងវគ្គហ្នឹងគឺខលវីដេអូចែកជូនលុយដូចបងប្អូនឃើញអញ្ចឹងជួបរូបប៉ັດសម្លេងប៉ັດអត់ចាប់ខមមិនទេអញ្ចឹងណា
បងប្អូនណាអាសាសេអាសាខមមិនអីហ្នឹងខ្ញុំចាំឈ្មោះការខមមិនល្អខ្ញុំចុចទៅអញ្ចឹងណាហើយខ្ញុំទស្សនៈខ្ញុំគឺអញ្ចឹងខ្ញុំតែស្រឡាញ់តែខ្មែរខ្ញុំសើតែខ្មែរខ្ញុំមានមោទនភាពខ្មែរជាងគេដោយសារតែម៉េចធម្មតាឧទាហរណ៍ថាបើស្រីឧទាហរណ៍ថាស្រីជនជាតិចិនឬវៀតណាមអីចឹងទៅដល់ពេលហើយទៅអាមេរិកអីចឹងទៅគេស្អាតជាងយើងគេឆ្លាតជាងយើងគេមិនដើមប្តីយើងអីចឹងទៅដល់ហើយគេថាគេឆ្លាតជាងគេអេសគេល្អជាងគេប្រៀបធៀបអាចឹងបានសួរថាអាចុះនារីខ្មែរយើងហើយខ្ញុំវាមិនអន់ជាងគេខ្ញុំមិនសុខចិត្តអញ្ចឹងខ្ញុំត្រូវតែប្រឹងរៀនប្រឹងធ្វើល្អប្រឹងជួយជុំជ្រែងបងប្អូនខ្លួនឯងក៏ដោយឬក៏ជាតិសាសន៍ខ្លួនឯងក៏ដោយឲ្យផោផង់ណាទៅដល់ទីណាក៏យើងទៅសើនឹងក្តីស្រឡាញ់នឹងការគោរពឲ្យតម្លៃចំពោះជាតិសាសន៍របស់ខ្លួនឯងស្រឡាញ់ខ្មែរខ្លួនឯងដែរនិយាយមែនចុះបើយើងទៅសើគេគេថាអោឧទាហរណ៍យើងជិះឡានគេអាឡានរបស់គេល្អជាងយើងអាណាគេសុខខ្ញុំមិនសុខចិត្តខ្ញុំត្រូវទៅសើខ្លួនឯងឲ្យល្អជាងណែឧទាហរណ៍ថាមានមនុស្ស2នាក់ម្នាក់ទៀតជនជាតិផ្សេងគ្នាអោដូចស្អីវៀតណាមឬខ្មែរអញ្ចឹងទៅថៃអញ្ចឹងទៅដល់ពេលយើងទៅសើគេល្អជាងឲ្យចោះតម្លៃខ្លួនឯងនៅឯណាបងប្អូនប៉ុន្តែអាតម្លៃហ្នឹងដល់យើងប្រឹងដែរប្រឹងសេចក្តីល្អប្រឹងឲ្យស្អាតស្អាតទាំងកាយចិត្តគំនិតនិងភាពប៉ិនប្រសប់ដែរណាបើយើងស្អាតតែមាត់តែមួយយ៉ាងក៏វាមិនបានដែរចាឲ្យស្អាតទាំងចិត្តគំនិតរបស់យើងទៀតទៅវាល្អប្រពៃអញ្ចឹងបន្តថាទោះជាខ្ញុំមិនទៅដល់រស់នៅបណ្ដាប្រទេសណាក៏ដោយក៏ខ្ញុំមិនភ្លេចនៃសេចក្តីគុណធម៌គុណប្រពុតធម៌សំងឬក៏សេចក្តីការធ្វើគុណធ្វើទានស្រឡាញ់ជាតិមាតុភូមិកំណើតរបស់ខ្ញុំដល់ភពផង់ចាយើងចាប់ផ្ដើមស្រឡាញ់ពីខ្លួនយើងណាជួយបងប្អូនយើងខ្លួនឯងណាចាញាតិជាតិឈាមរបស់យើងអញ្ចឹងណាអានេះទស្សនៈខ្ញុំណាហើយខ្ញុំមិនចូលចិត្តទៅចែកកាលណាខ្ញុំមកដើរលេងហ្នឹងខ្ញុំគ្រាន់តែដើរលេងខ្ញុំយកចំណេះដឹងតើការរស់នៅតើការរកស៊ីតើប្រទេសគេហ្នឹងវាមានគុណវិបត្តិគុណសម្បត្តិនិងភាពរីចម្រើនអីខ្លះដើម្បីយើងយកអាភាពចំណេះដឹងហ្នឹងយើងយកមកសិក្សាឬក៏យើងយកមកចែករំលែកដល់ fan របស់យើងដែលស្គាល់យើងឬក៏សាច់ឈាមរបស់យើងឬក៏ខ្លួនឯងឲ្យមានភាពរីចម្រើនមកហ្នឹងគឺមកដើម្បីសិក្សាស្វែងយល់ណាឲ្យដឹងថាការរកស៊ីការរស់នៅផ្នែកគំនិតអញ្ចឹងបែបមិនអាល្អយើងយកទៅបាទអាមើលទៅអាក្រក់អូអញ្ចឹងយើងមិនយកកម្ដៅតាមទេអញ្ចឹងណាមិនមែនមកហ្នឹងអូសិតតែនេះទេប៉ុន្តែបើសួរថាស្រឡាញ់អ្វីដែលធំធេងគឺស្រឡាញ់ជាតិសាសន៍របស់ខ្លួនឯងហ្នឹងបងប្អូនស្រឡាញ់ប្រទេសស្រឡាញ់ឪពុកម្ដាយស្រឡាញ់បងប្អូនមាតុភូមិកម្ពុជារបស់យើងដល់ផុសផង់ដល់ស្រស់ស្អាតចាចាបើមិនសរសើរខ្លួនឯងបើមិនសរសើរសក់ក្បាលខ្លួនឯងមិនសរសើរឈាមខ្លួនឯងមិនសរសើរដើមឈើខ្លួនឯងមិនសរសើរឡានខ្លួនឯងមិនសរសើរដីខ្លួនឯងមិនសរសើរទឹកផឹកខ្លួនឯងសរសើរតែគេហើយបោះគេហើយបោះយើងវាថាប់ថេបានយូរណាបងម៉ែបងប្អូនចាបោះគេគេយកទៅវិញបាត់ជួងកាលបោះគេយើងទិញបោះគេមកប៉ុន្តែបើបោះយើងទឹកដងឧទាហរណ៍ថាទឹកដងទឹកដីរបស់យើងស្រែរបស់យើងយើងធ្វើមួយឆ្នាំនៅ10ឆ្នាំទឹកដងរបស់យើងយើងផឹកហើយផឹកទៀតប៉ុន្តែបើយើងទៅទិញរបស់គេទៅសុំរបស់គេគេយកវិញបាត់អញ្ចឹងត្រូវតែឲ្យតម្លៃនិងថែរក្សានៅអ្វីដែលជារបស់យើងអញ្ចឹងណាអញ្ចឹងបានខ្ញុំមានលុយមានកាក់មានក្តីស្រឡាញ់គឺខ្ញុំទៅដល់ទីណាគឺខ្ញុំនៅតែគោរពទោះជាប្រជាជនឬក៏បងប្អូនខ្មែរខ្ញុំបែបមិនក៏ដោយក៏ខ្ញុំនៅតែកោតសរសើរ
និងមានការអាណិតអាសូរនិងការលើកស្ទួយការគោរពនិងឲ្យតម្លៃយ៉ាងខ្ពង់ខ្ពស់ខ្វះខាតខ្ញុំជួយបំពេញបន្ថែមខ្វះលុយចាយខ្ញុំផ្ដល់ឲ្យទៅតាមលទ្ធភាពខ្វះគំនិតខ្ញុំចែកគំនិតដោយការអាណិតស្រឡាញ់ខ្វះសម្លៀកបំពាក់ខ្ញុំផ្ដល់ឲ្យទៅតាមលទ្ធភាពអានេះអតចរិតខ្ញុំថ្មីៗណាបងប្អូនបងប្អូនចាឥឡូវនេះខ្ញុំមិនអាចមានពេលវេលានិយាយយូរទេទូរស័ព្ទខ្ញុំចិត្តអស់ថ្មបងប្អូនបងប្អូនខ្ញុំសាក់ថ្មហើយចាំតែទៀតចាំជួបគ្នាបន្តទៀតចាហើយអារឿងការឡាយចែកជូនលុយវានៅតែបន្តអញ្ចឹងហើយចែកជូននៅក្នុងការឡាយផ្ទាល់ចាអរគុណជម្រាបលាជូនពរបងប្អូនសុខទាំងកាយសុបាយទាំងចិត្តចាដោយក្តីគោរពស្រឡាញ់ពីខ្ញុំថ្មីៗថ្លែងអំណរគុណយ៉ាងខ្ពស់ខ្ពស់យ៉ាងជ្រាលជ្រៅនៅការស្រឡាញ់ការខមមិននិងការแชร์ចាស្រឡាញ់មែនតើចាអរគុណជម្រាបលាចា